ចា៎នេះខ្ញុំបានទទួលឆាឡេនហើយក៏បានធ្វើការបរិច្ចាគនៅថវិកាចំនួន100រៀលចូលទៅដល់មូលនិធិគុណធបុផាតាមរយៈ True Money App រួចរាល់ហើយហើយជាបន្តនេះខ្ញុំសូមប្រគល់ឆាឡេនទៅកាន់បងសកលចា៎បាទសួស្តីអ្នកទាំងអស់គ្នាអម្បាញ់មិញអ្នកទាំងអស់គ្នាឃើញហើយថាប្អូនរានិកាគាត់ challenge ឲ្យខ្ញុំនឹងបរិច្ចាគថវិកា100រៀលទៅមូលនិធិគន្ធបុប្ផាខ្ញុំគិតថា challenge នេះល្អដែលយើងអាចជួយសង្គមជាតិយើងបានជាពិសេសកុមារកម្ពុជាតាមរយៈមន្ទីរពេទ្យគន្ធបុប្ផាអញ្ចឹងខ្ញុំនឹងធ្វើការបរិច្ចាគតែម្ដងដើម្បីបរិច្ចាគយើងត្រូវមានកម្មវិធី True Money App ដូច្នេះខ្ញុំដំណើរការ True Money Appនៅក្នុង True Money App ដើម្បីបរិច្ចាគយើងត្រូវចូលមកបង់វិក័យប័ត្រអញ្ចឹងនៅក្នុងវិក័យប័ត្រគឺយើងមានច្រើនក្នុងនោះបង់ថ្លៃអ៊ីនធឺណិតធនាគារមីក្រូហិរញ្ញវត្ថុសាលារៀនអីជាដើមជាមួយនឹងសេវាកម្មរបស់ True Money អញ្ចឹងយើងចូលមកផ្សេងផ្សេងចូលមកផ្សេងផ្សេងហើយយើងអស់មកក្រោមយើងឃើញមូលនិធិគន្ធបុប្ផាកម្ពុជា1992អញ្ចឹងយើងចូលមកហើយយើងវាយលេខទូរស័ព្ទរបស់យើងដើម្បីបញ្ជាក់ថាយើងជាអ្នកបរិច្ចាគថវិកានោះជូនទៅមន្ទីរពេទ្យគន្ធបុប្ផាខ្ញុំវាបញ្ចូលចំនួនទឹកប្រាក់10,100រៀលដោយសារតែប្អូនស្រីគាត់បរិច្ចាគខ្លួនគាត់តែ100រៀលហើយតែគាត់សំណូមពរឲ្យខ្ញុំបរិច្ចាគច្រើនអញ្ចឹងខ្ញុំវាបញ្ចូល10,100រៀលអូដោយសារតែខ្ញុំមិនបានបដូរសាច់ប្រាក់ទី1ដោយសារតែ True Money App គឺមានអាចផ្ទុកទឹកប្រាក់បានដល់2គឺទឹកប្រាក់ដុល្លារនិងប្រាក់រៀលខ្មែរអញ្ចឹងយើងជ្រើសរើសប្រាក់រៀលខ្មែរតបមកយើងចុចពាក្យបន្ទាប់តបមកយើងឃើញព័ត៌មាន detail នៅក្នុងនេះហើយអញ្ចឹងយើងចុចបញ្ជាក់ដើម្បីបញ្ជាក់ថាអ្វីៗទាំងអស់ត្រឹមត្រូវរួចរាល់តបមកយើងវាយលេខសម្ងាត់របស់យើងប្រតិបត្តិការរបស់យើងគឺទទួលបានជោគជ័យមានន័យថាទឹកប្រាក់របស់យើងបានបរិច្ចាគជូនមូលនិធិគន្ធបុប្ផាដោយជោគជ័យបាទអម្បាញ់មិញគឺខ្ញុំបានបរិច្ចាគជូនទៅមន្ទីរពេទ្យគន្ធបុប្ផារួចរាល់ហើយឥឡូវនេះខ្ញុំសូមទេឬក៏បន្ត challenge នេះជូនទៅមនុស្សជាទីស្រឡាញ់របស់ខ្ញុំចំនួន5នាក់បន្ថែមទៀតក្នុងនោះគឺមានបងអូនស្រីកលក្ខណាបងប្រុសកុំសែមនោបងប្រុសអ៊ីមសរុនបងអូនប្រុសឈៀបុនឋាននិងកញ្ញាយ៉ាស៊ីហួតចង់បញ្ជាក់ថាអ្នកទាំងអស់គ្នាគឺមានរយៈពេលយ៉ាងយូរបំផុត2សប្តាហ៍ដើម្បីឆ្លើយតប challenge នេះហើយ take ឲ្យខ្ញុំបានឃើញផងថាតើអ្នកបានធ្វើអំពើល្អជូនដល់សង្គមជាតិយើងដែរឬទេបាទសូមអរគុណ